្របតាមមតិការបោះឆ្នោតអន្តរជាតិកម្ពុជាមិនគាំទ្រចំពោះរុស្ស៊ីប្រើកម្លាំងឃ្លានពៀនអ៊ុយក្រែនឡើយជាថ្មីម្ដងទៀតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ថាកម្ពុជាប្រកាន់ជំហរមួយជាក់លាក់គឺមិនគាំទ្រចំពោះប្រទេសរុស្ស៊ីប្រើកម្លាំងទៅប្រឆាំងរំលោភអធិបតេយ្យប្រទេសអ៊ុយក្រែនតាមការបោះឆ្នោតរបស់អន្តរជាតិនេះតាមព័ត៌មាននៃអង្គភាពកម្ពុជាសន្តិភាពទទួលបាននៅថ្ងៃពុធទី23ខែមីនាឆ្នាំ2022នេះថ្លែងក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅផ្លូវជាតិលេខ21ប្រវែងជិត64គីឡូម៉ែត្រតភ្ជាប់ពីរង្វង់មូលក្រុងតាខ្មៅរហូតដល់ច្រកទ្វារអន្តរជាតិកម្ពុជាវៀតណាមជ្រៃធំឡុងបិញក្នុងខេត្តកណ្ដាលនាព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2022នេះថាព្រឹកមិញនេះមានការផ្ញើមកសុំយោបល់ថាតើគួរបោះឆ្នោតគាំទ្រឬបោះអនុប្រវត្តិឬបោះឆ្នោតប្រឆាំងខ្ញុំផ្ញើសំឡេងទៅវិញថាអត់ទេគឺបោះឆ្នោតដោយដែលយើងធ្វើនៅអង្គការសហប្រជាជាតិអញ្ចឹងចំពោះបញ្ហារុស្ស៊ីនិងអ៊ុយក្រែនគឺសម្ដេចស្របតាមមតិភាគច្រើនរបស់សមាជិកអង្គការសហប្រជាជាតិដែលបានធ្វើកន្លងមកសម្ដេចគូបញ្ជាក់បន្ថែមថាកម្ពុជាបញ្ជាក់ច្បាស់ហើយចំពោះបន្ទាត់នយោបាយការបរទេសគឺមិនគាំទ្រប្រទេសមួយទៅប្រទេសមួយរុស្ស៊ីអ៊ុយក្រែននោះទេករណីនេះមានប្រទេសមួយចំនួនបានបបួលយើងបោះឆ្នោតឲ្យគាំទ្រជាមួយគ្នានេះដែរសម្ដេចតេជោក៏បានលើកឡើងថាបញ្ហារបស់រុស្ស៊ីនិងអ៊ុយក្រែននេះគឺមានភាពស្មុគស្មាញតែកម្ពុជាមិនគាំទ្រចំពោះការវាយប្រហារនោះទេហើយប្រឆាំងការប្រើប្រាស់កម្លាំងឬគម្រាមប្រើប្រាស់កម្លាំងសម្ដេចបានអាងថានៅគ្រប់ទីកន្លែងទាំងអស់ឲ្យតែមានការលើកឡើងពាក់ព័ន្ធសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនគឺបោះឆ្នោតប្រឆាំងនឹងការឈ្លានពាននិងប្រឆាំងការប្រើកម្លាំងសម្ដេចបានបន្ថែមថារឿងរបស់រុស្ស៊ីទៅវាយអ៊ុយក្រែនគឺជារឿងទម្លាប់អាក្រក់មួយចំពោះប្រទេសមហាអំណាចទៅរំលោភប្រទេសទន់ខ្សោយសម្ដេចតេជោបានបញ្ជាក់ថារឿងនេះមិនមែនជារឿងតូចតាចនោះទេគឺរឿងបង្កើតជាទម្លាប់អាក្រក់នៅលើពិភពលោកអ្នកខ្លាំងវាយអ្នកខ្សោយអញ្ចឹងបើអ្នកខ្លាំងមកវាយយើងតើអ្នកណាជួយយើងអញ្ចឹងយើងប្រកាន់គោលការណ៍មួយជាក់លាក់សម្ដេចនាយករដ្ឋមន្ត្រីក៏បានបន្ថែមថារឿងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនមិនមែនជារឿងលេងសើចនោះទេហើយពេលនេះបានកំពុងតែធ្វើឲ្យមានចលនាដល់ស្រុកខ្មែរគឺធ្វើឲ្យសាងឡើងថ្លៃសម្ដេចថាករណីសាងឡើងថ្លៃនេះគ្មានអ្នកណាគេចរួចនោះទេទោះបីជាជំងឺកូវីដបានកំពុងឆ្លងកាត់ប៉ុន្តែរឿងកូវីដនេះមានឥទ្ធិពលតិចជាងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនពេលនេះបានចាប់ផ្ដើមរាលដាលពេញសកលលោកហើយបើមិនប្រញាប់បញ្ចប់នោះទេសូមបញ្ជាក់ថាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននេះសម្ដេចក៏បានបន់និងអំពាវនាវឲ្យមានបទឈប់បាញ់និងឲ្យមានការចរចាសម្រុះសម្រួលគ្នាពីព្រោះការប្រើកម្លាំងយោធានេះពិបាកណាស់មានតែការខាតបង់ទាំងសងខាងនិងពិភពលោកទាំងមូលតែប៉ុណ្ណោះខ្ញុំបាទឈិតសំណាងកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS3 World Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពធីមវ៉ាមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះការ៉ាផូភ្យូបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់